នេះបងណាចង់បានលុយនេះបងឲ្យប្រញាប់លុយបងបង 50,000 បងបងណាចង់បានតែទោះមកបានដោះចេញបានទាំងអស់លុយនេះកឆៃដល់ញ៉ាប់ដោះនេះដោះកាតតែខ្ញុំកាន់កាមេរ៉ានេះឯងចាំពិបាកដាក់វិញបន្តិចញ៉ាំដល់ថ្មីទាំងអស់មកហើយគុំលៀតអានេះដូចតែខ្ញុំមកដាក់ឲ្យជាប់ព្រោះថាខាងហ្នឹងលក់ថ្មីវាយទៅវាប្រើតែពេលលក់ថ្មីយ៉ាងដាក់ទៅវាយក៏អត់ចូលខាងហ្នឹងដែរព្រោះថាវាគ្រៀតចេញពីគ្នា